បងបងទាំងអស់គ្នាគោរពញ៉ាំជើងជូខរសជាតិខ្មែរយើងអញ្ចឹងបងបងទាំងអស់គ្នាគោរពញ៉ាំជើងជូខរសជាតិចិននៅបងទាំងគ្នាបងបងឃើញនៅវីដេអូនៅចិនបងទាំងគ្នាគាត់ញ៉ាំជើងជុកមើលទៅវាតំណងវាថ្លាហើយវាមើលទៅជុតស៊ីត្រូវបងទាំងគ្នាអញ្ចឹងបងបងទាំងអស់គ្នាតាមដានវីដេអូខ្ញុំបងបងទាំងគ្នាដឹងពិធីធ្វើជើងជុករសជាតិចិនដំបូងខ្ញុំសុំលាគ្រឿងសាំចូលសាច់គោចាំតិចខ្ញុំធ្វើសម្លសាច់គោមួយពីងបកចាធ្វើអីខ្ញុំក៏ធ្វើសម្លសុខភាពដែរអញ្ចឹងបងបងទាំងអស់គ្នាតាមដានវីដេអូខ្ញុំហើយសំខាន់បងបងទាំងអស់គ្នាមើលវីដេអូនៅចិនគាត់ធ្វើសម្លពីងបកក៏អត់មានប្រើសបកទេអញ្ចឹងខ្ញុំចិត្តតម្លែងអោយបងបងទាំងគ្នាពិធីយកសបកពីងបកនឹងចិនពីងបកនឹងក៏នៅស្អាតអញ្ចឹងបងបងទាំងអស់គ្នាកាត់នៅកប៉ាពីងបកនឹងហើយបងបងទាំងអស់គ្នាថែមមួយទឹកក្តៅចាបងបងទាំងអស់គ្នាថែមវាឲ្យវាយកសបកវាចិនងាយស្រួលហើយវាស្អាតទៀតត្រូវបងទាំងគ្នាតំណងមែនទែនហើយរសជាតិឆ្ងាញ់បងបងតាមដានធ្វើតាមបងបងទាំងគ្នាឡសាច់គោមួយពីងបកនឹងបងបងទាំងអស់គ្នាហូបទៅវាជួយឲ្យបងបងទាំងអស់គ្នាបង្កើតក្របជីមនៅក្នុងហើយសំខាន់ពីងបកនឹងវាមានវីតាមីនច្រើនជួយឲ្យបងបងទាំងអស់គ្នាមានសាច់មុខស្អាតមុនខ្ញុំខជើងជូតនឹងខ្ញុំសុំធ្វើឲ្យជើងជុកនឹងកាត់ជាតិចាបសិនខ្ញុំឆ្ងាវវាមួយគល់ត្រីមួយកញ្ញៃហើយខ្ញុំឆ្ងាវវាមួយនីតិហើយខ្ញុំលាងសម្អាតវាច្រើនទឹកអញ្ចឹងបងបងទាំងអស់គ្នាមើលវីដេអូខ្ញុំវីដេអូណាខ្ញុំមានសាច់ជុកអីហ្នឹងខ្ញុំកាធ្វើលាងសម្អាតវាហើយធ្វើឲ្យវាស្អាតអត់មានធំក្លិនឆ្អាបអញ្ចឹងមកហូបខ្ញុំធ្វើវាឆ្ងាញ់មកទាំងគ្នាចាចាឥឡូវខ្ញុំលាគ្រឿងសាំចូលជើងជុកហ្នឹងតិចចាំតិចខ្ញុំខវាមានជាតិមកទាំងគ្នាមានរុកឌីម្រេចមួយប្រេងឆងមកទាំងគ្នាចាខ្ញុំមួយទឹកស្អៀវតិចខ្ញុំលាឲ្យវាចូលជាគ្នាមកទាំងគ្នាចាំតិចបងបងទាំងអស់គ្នាខវាមានជាតិចាឥឡូវដល់វគ្គពិសេសខ្ញុំចិត្តរំលែងអើយបងបងទាំងអស់គ្នាពិធីខជើងជុកវាមានពណ៌ស្អាតជូតស៊ីហើយវាមើលទៅវាគួរតែចង់ញ៉ាំមកទាំងគ្នាដំបងបងបងទាំងគ្នាចាសកលខ្មែរយើងអោយវាឡើងបតាស្អាតចិត្តសិនហើយបងបងទាំងអស់គ្នាដាក់ជើងជុកខ្ញុំលាមុងនឹងមកទាំងគ្នាចូលចាឲ្យវាជំងួយហើយបងបងទាំងអស់គ្នាដាក់ទឹកដូងចូលចាហើយខ្ញុំមានគ្រឿងសាំខ្ញុំមានជឿអែមកាចិនហើយកញ្ញៃមួយកន្ទឹមក្រហមកន្ទឹមសកបាជីវ៉ាន់ស៊ុយកបាកន្ទឹមម្ទេសបខៀវម្ទេសបក្រហមម្រេចខៀវចាហើយមួយទឹកត្រីតិចខ្ញុំខឲ្យវាចូលជាគ្នាហើយខ្ញុំដាក់ទឹកត្រីខាប់ចូលតិចឲ្យវាមានពណ៌ស្អាតចាហើយខ្ញុំបិទកមុបឆ្ងាវវាខ្ញុំទុកចាវាសិនចាឥឡូវខ្ញុំធ្វើសម្លសុខភាពសិនបងតាគ្នាបងបងតាគ្នាដឹងហើយខ្ញុំធ្វើវីដេអូណាខ្ញុំក៏ចេះរំលែងឲ្យបងបងតាគ្នាពិធីធ្វើសម្លមួយដែរមកពីខ្ញុំចង់តែជូនខ្មែរយើងមើលវីដេអូខ្ញុំធ្វើតាមហើយធ្វើសម្លញ៉ាំប្រចាំថ្ងៃវាក៏ល្អម្យ៉ាងដែរបងតាគ្នាសម្លពីងបកមួយសាច់គោនឹងខ្ញុំ recommend ឲ្យបងបងទាំងអស់គ្នាធ្វើឲ្យកូនហូបក៏ដាក់បានដែរមកពីវាមានវីតាមីនច្រើនណាមានបងបងទាំងអស់គ្នានិយាយមួយខ្ញុំនឹងជជជជប្រើសកលសុខភាពប្រេងអីគេចាខ្ញុំប្រើសកលសុខភាពប្រេងចបននឹងមកទាំងគ្នាបងបងទាំងអស់គ្នាទិញសកលសុខភាពប្រេងណាក៏បានដែរតាមបងបងទាំងគ្នាចូលចិត្តបងទាំងគ្នាបងបងទាំងអស់គ្នាចង់ញ៉ាំសកលធម្មតាក៏បានដែរអត់មានសំខាន់ទេចាចាសម្លនឹងឆ្អិនហើយខ្ញុំរុយម្រេចពីលើមួយឌីកតិចបងទាំងគ្នាបងបងមើលទៅគួរចង់ញ៉ាំថាបងទាំងគ្នារសជាតិអេមជូជូឆ្ងាញ់បងទាំងគ្នាចាមកល្មមជើងជុកខ្ញុំឥឡូវរីកទឹកហើយវាឆ្អិនហើយបងទាំងគ្នាបងបងទាំងគ្នាមើលវាមកល្មមញ៉ាំវាឈ្ងុយទេបងទាំងគ្នាហើយបងបងទាំងគ្នាមើលបបវាឆ្ងាញ់មែនទេបងទាំងគ្នាបងបងទាំងអស់គ្នាថ្ងៃនេះបងបងទាំងអស់គ្នាចូលសាទិញជើងជុកមួយតាមដានវីដេអូខ្ញុំធ្វើតាមទាញជូនបងបងទាំងអស់គ្នាមានម្ហូបឆ្ងាញ់ហើយសម្លសាច់គោមួយពីងបកនឹងក៏ឆ្ងាញ់ដែរអញ្ចឹងកុំភ្លេចតាមដានវីដេអូខ្ញុំធ្វើសម្លហូបមួយខ្ញុំផងស្រឡាញ់បងបងទាំងអស់គ្នាពេញបេះដូងចាបងបងទាំងអស់គ្នាតំណងមែនទេបងទាំងគ្នាអានឹងហើយកូឡាហ្សែនធម្មជាតិចាបងទាំងគ្នាអញ្ចឹងបងបងទាំងអស់គ្នានិយាយមួយខ្ញុំជើងជុកញ៉ាំនឹងវាថកអត់បងបងទាំងអស់គ្នាញ៉ាំវាកំណកក៏អីទៅបងនេះចាកុំញ៉ាំច្រើនពេកឌូខ្ញុំញ៉ាំតិចតិចបងទាំងគ្នាចាបងបងទាំងអស់គ្នាមើលវ៉ាវតំណងបងទាំងគ្នាតំណងមែនទេបងទាំងគ្នាវ៉ាវអូយតំណងខ្លាំងបងទាំងគ្នាឥឡូវសាក់ជើងជុកសិនវ៉ាវបងបងទាំងគ្នាជូតស៊ីមែនទេបងទាំងគ្នាឥឡូវសាក់ញ៉ាំបងទាំងគ្នាចាអឺអឺមកមុំខ្ញុំវាចាប់ចាប់ឆ្ងាញ់មែនទេបងនេះអឺអឺឆ្ងាញ់ណាស់លឹកមួយអឺថ្ងៃនេះញ៉ាំសាច់ជ្រូកមានជាតិខ្លាញ់អញ្ចឹងខ្ញុំចង់ញ៉ាំអីជូជូជួយវិញមកទាំងនេះអញ្ចឹងថ្ងៃនេះខ្ញុំញ៉ាំទឹក Herbal Tea នៅហាងអានចាបងបងទាំងអស់គ្នានិយាយមួយខ្ញុំនឹងរសជាតិ Herbal Tea នៅហាងអានចាមួយហាងអានត្រាំខុសគ្នាអត់ខុសគ្នាបងទាំងគ្នានៅហាងអានត្រាំវាអត់មានជាតិខ្សាយទេវាធ្វើពីគ្រឿងសាំស្លឹកធម្មជាតិបងទាំងគ្នាចានៅអានត្រាំវានៅអានចាវាធ្វើពីតាយចាតាយតៃវ៉ាន់បងទាំងគ្នាអញ្ចឹងពីរសជាតិខុសគ្នា វ៉ាវអុយតំណងណារសជាតិវាជូរជូរបងមកតាក់នេះជួយទឹកជូរជូរហ្នឹងព្រោះតែហើពើនៅហាងអានចាប់បាទចារសជាតិអានចាមួយអានត្រាំងនឹងខុសគ្នាប៉ុន្តែបច្ចាស់ខាងតែមួយចាបងតានេះវីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងបងតាគ្នាចាមានអីគ្រប់ត្រូវខ្ញុំសូមអភ័យទោសមួយបងតាគ្នាសូមជម្រាបលា។